បានហ្នឹងវាសៃស៊ីចិត្តថ្មងណាបានវាឈឺវាវាអត់ហ៊ានចុះទឹកយ៉ាបងធំមកទៀតហើយប្រាប្រាលោកលោកទៅទៀតដល់ម៉ោង3ទៀតធ្វើអីគេទៅរៀនដល់ម៉ោង3ទៀតលើករៀននេះជាលោកលោកទៀតសមិញប្រាលោកបងខ្ញុំចូលផងផង6លោកជិះរៀនណៅមកមួយដល់ទីរៀនទៀតនេះទៅចូលបាក់ដើមជ័យអមគុំមកក្នុងនេះទៅថ្មងទៅថ្មងសំសាយជាប់ថ្មងហើយនោះងាន់ណាស់អីស៊ីត្រេងតែឯងអត់ជាប់ចាញ់ចោះអត់អីស៊ីខំវត្តខ្លាំងពេកចូលហើយ